ចាប់បាត់មួយម៉ាត់នេះធ្វើឲ្យអ៊ុក្រែនអន់ចិត្តមិនស្ទើរនោះទេអតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានលើកឡើងថាគូតែចាយលុយធន ೀಯ សន្តិសុខតាមសាឡារីនជាជាងបញ្ជូនជំនួយទៅអ៊ុក្រែនអតីតប្រធានាធិបតីលោកដូណាល់ត្រាំបានអំពាវនាវឲ្យសមាជិកសភាអាមេរិកផ្តល់អធិភាពដល់ការបដិលមុនតិសម្រាប់សន្តិសុខតាមសាឡារីនជាជាងការបញ្ជូនជំនួយយោធាទៅកាន់អ៊ុក្រែនថ្លែងនៅក្នុងសន្និសីទមួយនៅទីក្រុង Houston លោកត្រាំបានចោទធំនូពីរបៀបដែរអាមេរិកមានលុយ40ពាន់លានដុល្លារដើម្បីបញ្ជូនទៅឲ្យអ៊ីក្រែនក៏ប៉ុន្តែបើជីមិនធានាសន្តិសុខនៅក្នុងសាលារៀនរបស់ខ្លួនទៅវិញកិច្ចប្រជុំរបស់សមាគមកំភ្លើងចិត្តហៅកាត់ថា NRA ដែលជាក្រុមកំភ្លើងធំជាងគេរបស់សហរដ្ឋអាមេរិកកំពុងប្រព្រឹត្តទៅនៅទីក្រុង Houston កិច្ចប្រជុំនេះធ្វើឡើងតែប៉ុន្មានថ្ងៃបន្ទាប់ពីមានមនុស្ស21នាក់បានស្លាប់នៅក្នុងកားបាញ់រះក្នុងសាលារៀនមួយ និងរដ្ឋតិចសាបារាយតែនតឹងរឿងបាញ់សសរាស្លាប់ជាច្រាអ្នកនៅក្នុងទឹកដីអាមេរិកនោះបើយើងក៏លេចបងមើលក្មេងស្រីម្នាក់ដែលបានរួចផុតពីការវាយប្រហារដ៏ខុសខើនោះបានរៀបរាប់ពីហេតុការណ៍ដែលនាងបានឃើញចាក់ស្ដាយនៅទីនោះក្មេងស្រីឈ្មោះマイカリロអាយុ11ឆ្នាំបានរស់រានមានជីវិតពីការបាញ់ប្រហារដ៏រន្ធត់ក្នុងទឹកក្រុងញូសាហ្ឌីរដ្ឋតិចសា ណាងបានជើកឈៀមមិត្តរូបធ្នាក់ដែលស្លាប់មកប្រឡាក់លើខ្លួនដើម្បីធ្វើកម្មិលំបំផន់ភ្នែកក្រំកំភ្លើងនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន CNA តាមការរៀបរាប់របស់ក្មេងស្រីដែលរស់រៀនមានជីវិតបាននៅក្នុងថាជួនដៃដាល់មានឈ្មោះថា Salada Rama បានដើចូលក្នុងសាលារិនហើយពីនោះខ្មានកំភ្លើងបានសម្លឹងមុខគ្រូរបស់នាងបន្តមករមមកក៏បាននិយាយថារីត្រីសុស្ដីហើយបានបាញ់សំឡាប់គ្រូបង្រៀនមុនគេបងអស់មុនពីរបើកាបាញ់ប្រហារទៅកាន់សើបស្អីតិច ប្រ blem នោះរាមោកបានធ្វើការបាញ់រះទៅដល់មិត្តរួមថ្នាក់របស់នាងហើយបន្តមកក៏មានមនុស្សស្លាប់ជាបន្តបន្ទាប់ដោយនាងមានការតក់ស្លុតជាខ្លាំង room ទាំងផិតភ័យនោះនាងក៏បានយកដៃប៉ាត់ឈាមមិត្តរួមថ្នាក់ម្នាក់ដែលបានស្លាប់ហើយនោះរួចយកមកលាបលើខ្លួនដាក់អាចបន្លំបំភាន់ភ្នែករាមោកថានាងពិតជាបានស្លាប់នៅក្នុងការបាញ់ប្រហារនោះ ហើយនាងក៏បានធ្វើជាដឹកសន្លប់នៅទីនោះអរិយាពិតជាច្រើនមករហូតមានជំនួយមកតាន់សូមរំលឹកថាម្ដាយរបស់នាងអាប៊ីកែលវ៉េឡូសបានបង្កើតទំព័រគោលហ្វានមីតាមបាវអំពីលនីវរកសប្រសជនឲ្យជួយបងប្រាក់សម្រាប់ជំនួយផ្នែកវិជ្ជាសាស្ត្រនិងផ្លូវចិត្តដល់កូនស្រីរបស់គាត់ត្រូវការបន្តពីមានការសំឡាប់រង្គាលជាមួយគ្នានោះដែរវ៉េឡូសបាននិយាយនៅលើទំព័រគោលហ្វានមីថាឋានៈរៀនរបស់កូនស្រី គឺជាបន្ទប់សំខាន់មួយដែលត្រូវបានគេកំណត់គោលដៅ សូមបញ្ជាក់ថាកាពិថានគីទី24ខែឧសភាឆ្នាំ2022មានក្រុមគំលឺមម្នាក់បានសម្ឡាប់យ៉ាងហោចណាស់កុមារ19នាក់និងមនុស្សពេញវ័យពីនាក់នៅក្នុងការវាយប្រហារក្នុងសាលាបឋមសិក្សា1នៅក្នុងរដ្ឋតិចសានីភៀនេរដីសហរដ្ឋអាមេរិកដែលនេះគឺជាការបាញ់សម្ឡាប់ដ៏ប្រឡាយបំផុតមួយនៅក្នុងប្រវត្តិសាស្ត្រដែលបានកើតឡើងក្នុងសាលារៀនរបស់សហរដ្ឋអាមេរិកជពួអបដបកម្មនេះសូមចាប់តាមនេះជុកជាវីដេអូក្រៅក្រៅទៀតសូមអរគុណសូមគោរពលា